ើការរូបភេទជួយកាត់បន្ថយ stress បានដោយរបៀបណាគ្នាយើងទំនងជាធ្លាប់បានលឺឬក៏បានដឹងហើយថា stress ជាដើមចមមួយធ្វើឲ្យគ្នាយើងបាត់បង់ចំណង់ផ្លូវភេទតែផ្ទុយមកវិញការរូបភេទក៏ផ្ដល់នូវអារម្មណ៍ស្រាប់ស្រាលជួយឲ្យយើងកាត់បន្ថយ stress ដូចគ្នាយ៉ាងណាមិញនៅក្នុងវីដេអូនេះយើងនឹងនិយាយថាតើការរូបភេទជួយកាត់បន្ថយ stress បានដោយរបៀបណាដូច្នេះសូមប្រិយមិត្តតាមដានជាមួយយើងខ្ញុំដូចតទៅចំណុចទី1ទំនាក់ទំនងរវាងផ្លូវអារម្មណ៍និងផ្លូវភេទការសិក្សាមួយធ្វើឡើងដោយសាកលវិទ្យាល័យ Arizona State លើស្ត្រីវ័យកណ្ដាលចំនួន58នាក់បានរកឃើញថាការមានភាពស្និទ្ធស្នាលនិងសកម្មភាពលើក្រែជាមួយដៃគូមានទំនាក់ទំនងទៅនឹងការធ្លាក់ចុះនៃអារម្មណ៍វិជ្ជមាននិង stress ហើយនឹងជួយឲ្យអ្នកទាំងនោះមានអារម្មណ៍កាន់តែល្អនៅថ្ងៃបន្ទាប់ការសិក្សាបានបន្តថាភាពស្រាប់ស្រាលនិងសកម្មភាពលើក្រែជួយឲ្យស្រីស្រីមិនសូវមានអារម្មណ៍ stress និងមានអារម្មណ៍កាន់តែល្អនៅថ្ងៃបន្ទាប់មកទៀតផ្ទុយមកវិញបើកាលណាមនុស្សយើងមានអារម្មណ៍ល្អក៏នាំឲ្យមានសកម្មភាពផ្លូវភេទក៏ល្អដូចគ្នានោះដែរការសិក្សាដដែលរកឃើញថាកាលណាយើងមានអារម្មណ៍ល្អនោះសកម្មភាពរបស់យើងក៏ល្អទៅតាមនឹងដែរសកម្មភាពទាំងនេះអាចធ្វើឲ្យមនុស្សយើងមានអារម្មណ៍ល្អហើយត្រឡប់មកវិញពេលយើងមានអារម្មណ៍ល្អយើងក៏គិតដល់រឿងលើក្រែដូចគ្នាដែរចំណុចទី2រឿងលើក្រែនិងសម្ពាធឈាមការសិក្សាមួយផ្សេងទៀតបានរកឃើញថាអ្នកចូលរួមក្នុងការសិក្សាតែមានការឡើងសម្ពាធឈាមនៅពេលត្រូវឡើងធ្វើបទបង្ហាញឬក្នុងពេលប្រឡងប្រជែងជាដើមដោយថាសកម្មភាពទាំងនេះតែងធ្វើឲ្យអ្នកចូលរួមមានអារម្មណ៍ stress តែថាសម្រាប់អ្នកដែលបានរូបភេទមុន10ប្រតិការទាំងនេះបែរជាមានសម្ពាធឈាមនៅកម្រិតធម្មតាឬមានឡើងសម្ពាធឈាមតិចតួចពេលក្នុងប្រតិការទាំងនោះជារួមការសិក្សាបញ្ជាក់ថាការរូបភេទជួយកាត់បន្ថយ stress បានល្អក្នុងអំឡុងពេលយើងក្នុងស្ថានភាពប្រកួតប្រជែងណាមួយដល់ថាការរូបភេទជារឿងល្អមួយចំណុចទី3ភាពស្រាបស្រាលនិងសុខភាពភាពស្រាបស្រាលគឺជាអារម្មណ៍ឈានដល់ចំណុចកំពូលរូបភេទមានប្រយោជន៍ច្រើនដល់សុខភាពនិងការកាត់បន្ថយ stress របស់យើងផងដែរអារម្មណ៍បែបនេះធ្វើឲ្យអារម្មណ៍យើងមានភាពធូរស្រាលនិងបញ្ចេញអរម៉ូនជាច្រើនដែលជួយគ្រប់គ្រងដល់សុខភាពរបស់យើងនឹងធ្វើឲ្យយើងមានអារម្មណ៍ល្អថែមទៀតផង